គិតត្រឹមព្រឹកថ្ងៃសុក្រទី12ខែវិច្ឆិកាឆ្នាំ2021នេះក្រសួងសុខាភិបាលកម្ពុជាបានប្រកាសរកឃើញអ្នកឆ្លងថ្មីមានចំនួន66នាក់ក្នុងនោះ58នាក់ឆ្លងក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនិងអ្នកដំណើរឆ្លងមកពីក្រៅប្រទេសចំនួន8នាក់អ្នកជាសះស្បើយមានចំនួន71នាក់និងអ្នកស្លាប់មានចំនួន5នាក់តួលេខអ្នកឆ្លងថ្មីបន្ថែមនៅថ្ងៃនេះបានធ្វើឲ្យប្រទេសកម្ពុជាមានអ្នកឆ្លងជំងឺ COVID-19 សរុបទូទាំងប្រទេសចំនួន 119,358 នាក់អ្នកជាសះស្បើយសរុបមានចំនួន 115,730 នាក់និងអ្នកស្លាប់សរុបបានកើនដល់ 2,850 នាក់ដោយឡែកយោងតាមរបាយការណ៍ចេញផ្សាយដោយ Worldometer កត្រាម៉ោង 8:00 នាទីថ្ងៃដដែលនេះនៅក្នុងចំណោមប្រទេសអាស៊ានទាំង10កម្ពុជាស្ថិតនៅលំដាប់លេខរៀងទី8លើចំនួនអ្នកឆ្លងសរុបទូទាំងតំបន់អាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានតួលេខប្រទេសអាស៊ានទាំង10ឆ្លងជំងឺ COVID-19 មានដូចជាទី1ប្រទេសឥណ្ឌូនេស៊ីមានអ្នកឆ្លងសរុប 4,249,758 នាក់អ្នកស្លាប់មានចំនួន 143,608 នាក់និងអ្នកជាសះស្បើយ 4,906,664 នាក់ទី2ប្រទេសហ្វីលីពីនមានអ្នកឆ្លងសរុប 2,811,248 នាក់អ្នកស្លាប់មានចំនួន 44,866 នាក់និងអ្នកជាសះស្បើយ 2,737,722 នាក់ទី3ប្រទេសម៉ាឡេស៊ីមានអ្នកឆ្លងសរុប 2,528,821 នាក់អ្នកស្លាប់មានចំនួន 29,535 នាក់និងអ្នកជាសះស្បើយ 2,435,459 នាក់ទី4ប្រទេសថៃឡង់មានអ្នកឆ្លងសរុប 1,996,469 នាក់អ្នកស្លាប់មានចំនួន 19,883 នាក់និងអ្នកជាសះស្បើយ 1,838,636 នាក់ទី5ប្រទេសវៀតណាមមានអ្នកឆ្លងសរុប 1,897 នាក់អ្នកស្លាប់មានចំនួន 22,849 នាក់និងអ្នកជាសះស្បើយ 845,948 នាក់ទី6ប្រទេសភូមាមានអ្នកឆ្លងសរុប 51,725 នាក់អ្នកស្លាប់មានចំនួន 18,882 នាក់និងអ្នកជាសះស្បើយ 483,207 នាក់ទី7ប្រទេសសង្ហបុរីមានអ្នកឆ្លងសរុប 23,077 នាក់និងអ្នកស្លាប់មានចំនួន548នាក់និងអ្នកជាសះស្បើយ 25,004 នាក់ទី8ប្រទេសកម្ពុជាមានអ្នកឆ្លងសរុប 119,358 នាក់អ្នកស្លាប់មានចំនួន 2,850 នាក់និងអ្នកជាសះស្បើយ 115,730 នាក់ទី9ប្រទេសឡាវមានអ្នកឆ្លងសរុប 59,777 នាក់អ្នកស្លាប់មានចំនួន93នាក់និងអ្នកជាសះស្បើយ 44,326 នាក់ទី10ប្រទេសប្រ៊ុយណេមានអ្នកឆ្លងសរុប 14,058 នាក់អ្នកស្លាប់មានចំនួន95នាក់និងអ្នកជាសះស្បើយ 13,233 នាក់